သုံးနှစ်ရှိတယ်။အော်သူပြောတဲ့50ဒါနဲ့ဒီပြီးခဲ့တဲ့နှစ်ကတော့သာမချောက်ဖောက်အောင်တရားထိုင်တယ်။လုံသားလုံးငါကျော်ဖော်ဒီကူရင်းလုပ်ရင်းအယု14ခိုင်လပိုင်းအိုင်ဘန်ဒါဒီကူပုံရင်းလည်းချက်တပ်ဖို့ဟိုင်ငါငယ်လုံးရီန်မာဟိုင်ပုံရီန်ရဟောမဒါလ်ဒါစရုပ်တန်း33ឆ្នាំအဲ့ឥឡូវតែឥឡូវលោកយុវជន50ប៉ុន្តែឆ្នាំទៅអត់បានពង្រៀនអីទេលោកសមាធិនៅផ្អោកសុភីសញ្ញាដងចាត់ដងតែមានពីដាក់រយៈពេលប៉ុន្មានឆ្នាំអឺនៃពីដាក់ប៉ុន្មានឆ្នាំអឺជាទូរយ៉ារោអឺលោកមានវាយផ្សាយយ៉ារោពីកាចាំតាមដល់ឡោចេះតលេអូពីរអគូប្រមាឌីពីកាតាពីរយ៉ាណវ៉ាရန်နဝမှာပါရတိကံနဲ့ပါသိကျက်တယ်။ကျတော့ဒီပြည့်ကျက်ဒီနေ့3ရက်ခရရ3ရက်6မျက်နှာ။ဒီနေ့3ရက်ကျက်တဲ့6မျက်နှာလုံးတောက်တိတ်နင်းနပေတဲ့ជីវភពបាន2ភាសាហើយមួយថ្ងៃលោកទន្ទឹង6ចំពោះ។ទីពីរអគွင့်ជីវွားနဲ့ធម្មជាតិ2ចានស្វဲတယ်។ហ្នឹងតាមលោកនៅជាសាមណេរលោកបានជាប់ធម្មជាតិរយៈពេល2។យ៉ាងតវ៉ាយ៉ាងតាមមួយပါရတိကံចានណាဖြစ်တယ်ကြားတယ်បានជាពិខុសមកភាសាឆ្លើយកំពីបរាជិកនេះធ្លាក់ធ្លាក់ចឹងហើយយ៉ាងណវាយတော့អរិបារតិកានដែលပြန်ភីរិឧបដោបបារតិកានបាទឥបិកតាតាមមកលេភីណាគូលោអំណដល់ពេលលោកបានមួយឆ្នាំទៀតលោកត្រឡប់ឆ្លើយទៅធម្មចារ្យហ្នឹងហើយចឹងវិភាំងនៃលោកបន្តិចហ្នឹងស្គាល់ទាំងពីរទៅចឹងធម្មចារ្យស្គាល់ទាំងឧបតោធាងបាទនោះនោះនេះចាឧបដោវិវិញជាពីជាពីចាដែរដល់ជាតាមទៀតលោកក៏ឆ្លើយជាសំណួរសរសេរម្ដងឧបដោទាំងធ្លាក់ទៀតហើយសើចមួយនោះនេះចាមកនោះនេះតតិយានេះចាတော့អောင်းដែរហើយដល់ពេលឆ្នាំក្រោយឆ្នាំទី3ជាប់ទៀតជាប់ទៀតជាប់ទៀតនោះនេះចាတော့ខណ្ឌកអាគុងមហាវាជុលវៈបរិវាទាំងញ៉ាំចិត្តមិនយកមិនឈិនណៃមួយនៅឆ្នាំក្រោយទៀតលោកមហាវៈនៅមហាវៈជុលវៈបរិវាបរិវារទៀតទាំង3ហ្នឹងលោកអត់ឆ្លៅជាប់ទេអត់បានទេតាមមានតែ1500លេតាមតាមមានតែ1500តែទៅមិនចេះណៃមិនយកទៅលោកថាស្វាមទំពួរដល់ទៅ1500លោកមិនបានទេលោកអត់អាចទិញបានទេណៅនេះចាប់ចាញ់ចិត្តទេចាញ់ចិត្តတော့យ៉ាដែរចិត្តតាក6កោអលុបញ្ញា6កោហើយដល់ឆ្នាំក្រោយមកទៀតលោកក៏ទន្ទិញទៀតបានឆ្នាំក្រោយនឹងលោកថាលោកទន្ទិញ9ដងរំលឹក9ដងទី9ដងទី9ដងទៀតអឺអីនេះក៏ចារអောင်းនេះជាប់ដែរនោះនេះចារជីវិតសិតភីដែរអောင်းនេះហើយដល់ឆ្នាំក្រោយមកទៀតលោកនៅឆ្លើយនឹងការសរសេរជាប់ទៀតអឺតោះវិញ្ញាតរៈវិញ្ញាកោវិរៈវិញ្ញាណបងអា6នេះចាអូលោកថាវិញ្ញាតរៈហើយនឹងវិញ្ញាកោវិរៈនឹងលោកប្រហែលជា6ឆ្នាំជាទីកានីកែចារោទីកានីកែទោះតាមមេណា9989មេណា3អុកពីលក្ខណៈវេកមហាវេកបាតិកាវេកទីកានីកែទីកានីកានឹងដល់ដល់900ចំពោះជាង3ចែកចេញជា3វគ្គទីកានីកែអត់ទោះអីទៅនេះលេចលេយ៉ាដែរទូលែអីលើចែក9កោអបៀង9កោហើយលោកក៏ឆ្នាំនោះឯងជាប់ទៅលោកទន្ទិញ9ដងរំលឹក9ដងអឺអောင်းនេះជាប់ទៀត9ដងដល់នេះយេបិភីដែរចាដែរ
យកពេលឆ្នាំក្រោយសរសេរចម្លាក់ឆ្លើយធ្លាក់ទៀតនៅនេះលេសថាទៀតថាចាហើយដល់ឆ្នាំក្រោយលើទៀតលោកសរសេរលោកសរសេរឆ្លេអត់សរសេរធ្លាក់ទៀតធ្លាក់ទូននៅនេះចាំមកអោននេះនៅឆ្នាំទី3ក្រោយដល់ទីកានីគេ4នាទីចាអាកូនទៅនេះយេភី3នាទីលោកធ្លាក់ដល់ទៅ4ឆ្នាំសម្រាប់ទីកានិកាយគឺតែទន្ទិញមកសូត្រផ្ទាល់មាត់ធ្លាក់មួយឆ្នាំសរសេរធ្លាក់3ឆ្នាំជួសារនេះជួសារនេះអូគួរឲ្យជួសារនេះណោះចរោពីតែមកឈីបាញ់ចិត្តទេតនិចចិត្តទេមិនយ៉ាប់ហ្នឹងតែញ៉ាប់ពីធម្មខាងដើមទៀតមួយឆ្នាំតែអត់បានទេហើយលោកពីតែមកឈីបាញ់កយ៉ាងដែរធម្មសង្កនីវិវិញកដាតុក្រាបុគ្គលបញ្ញាកថាវុធុငါជាតាមណា1490អូ1490ដល់1500ទិញគំពីអភិធម្ម5គំពីនឹងសម្ពល់ប្រមាណជា1400ទៅចិត្តទៅ1500នឹងឯងអានោះនេះជាចិត្តនោះនេះပြန်ចិត្តတော့တပြီးတော့ចិត្តតាကចិត្តតាတော့9កောက်တော့ပြန်ណាខောက်30ហើយលោកថាឆ្នាំក្រោយលោកនឹងទិញទៀតលោកទន្ទិញ9ដងដល់ត្រឡប់រំលឹកវិញ30ដងសូត្រអូសូត្រ30ដងអឺរ៉ូអូជីជីញញញយ៉ាដែរទွားပြန်ដែរហូម៉ាឡែមិនម៉ៅឈិលឡែមិនឈិលថោឡែមិនថោអេនេះក៏កងទូយ៉ាអូដល់ពេលហើយលោកក៏ទន្ទិញចាំទៅគឺថាអក៏មិនមានអហើយបានយ៉ាងមកចាត់អញ្ចឹងទៅបានជាប់បានគុណវិស័យទៀតអូសុណាក៏ដែរសុំសុំសុំកាលោបានទេនិតិតានបាត់តានយ៉ាងកាលោបាត់ຍັງກາລໍພັດຕະບົງຕະນາກາລໍຈັ່ງວ່າຈັ່ງວ່າຈັ່ງວ່າປາລີປາລີພຸດທະເລດະກະປາລີກາລໍບັນດີກາລໍບັນດີເອນິທິດັນພັດຕັນນິທິດັນນິທິດັນພັດຕັນພັດຕັນດີເຂຈະລໍອະຍັງພັດຕະນາພັດຕະບົງຕະນາກາລໍບັນດີອະຍັງພັດຕະບົງຊະນະກາລໍພັດຕະຊະນົງກາລໍບົງຊະນະບົງຊະນະເອບົງຊະນະກາລໍບົງຊະນະກາລໍບັນດີບັນດີThank you, Monday.